បាទពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍នៃការបោះឆ្នោតនៅក្នុងប្រទេសបារាំងដែលនៅក្នុងពេលថ្មីៗនេះដោយសារតែគណៈបក្សស្ដាំនិយមមានការឈ្នះនាំមុខនៅក្នុងជុំទី1នៅក្នុងនោះដែរគឺគណៈបក្សឆ្វេងនិយមរបស់លោកម៉ាក្រុងមានចំនួនតិចជាងគេនៅក្នុងចំណោមសម្ព័ន្ធនៃគណៈបក្សរបស់លោកហើយឥឡូវនេះគឺមានការព្រួយបារម្ភអំពីដំណើរការនៅក្នុងជុំទី2បើសិនជាគណៈបក្សស្ដាំនិយមគឺមានការឈ្នះឆ្នោតនោះគឺពិតណាស់ថាធ្វើឲ្យលោកម៉ាក្រុងនឹងមានការព្រួយបារម្ភខ្លាំងហើយអ្វីដែលមានការចាប់អារម្មណ៍នោះគឺខាងគណៈបក្សរបស់លោកម៉ាក្រុងនេះបានមិនពេញចិត្តចំពោះគណៈបក្សរបស់ស្ដាំនិយមដែលជាគណៈបក្សប្រឆាំងដ៏ធំមួយហើយបានហៅគណៈបក្សនេះថាជាអតីតនៃគណៈបក្សដែលគ្រប់គ្រងទៅដោយរបបណាស៊ីហើយនឹងធ្វើឲ្យមានការហានិភ័យចំពោះប្រទេសបារាំងដែលពេលម្ដងម្កាលលោកម៉ាក្រុងបានហៅអំពើនៃការចាញ់ឆ្នោតរបស់លោកបើសិនជាលោកចាញ់ឆ្នោតហើយមានបាក់ផ្សេងមកកាន់អំណាចនោះលោកមានការបោះតម្រុយថានឹងអាចកើតសង្គ្រាមផ្ទៃក្នុងនៅក្នុងប្រទេសបារាំងឬក៏សង្គ្រាមស៊ីវិលតើរឿងនេះវាយ៉ាងម៉េចនៅក្នុងបញ្ហានេះការពិតទៅវាគ្រាន់តែជាវោហារស័ព្ទរបស់ប្រធានាធិបតីម៉ាក្រុងតែប៉ុណ្ណោះហើយអ្វីដែលជាការពិតនោះគឺយើងស្វែងយល់បន្ថែមទៀតថាតើរបៀបរបបនៅក្នុងការឬក៏នីតិវិធីនៅក្នុងការចាត់ចែងឬការផ្គូផ្គងនៅក្នុងរដ្ឋាភិបាលរបស់ប្រទេសបារាំងនៅក្នុងគណៈពេលដែលគណៈបករបស់លោកម៉ាក្រុងបានធ្លាក់សន្លឹកឆ្នោតក្នុងកម្រិតទាបមួយឬក៏បកទាំងអស់នេះមិនមានចំនួនដែលគ្រប់ទៅនឹងក្នុងការកាន់អំណាច 50% ឡើងនោះគឺវាអាចនឹងប៉ះទង្គិចយ៉ាងម៉េចខ្លះពីព្រោះថានៅក្នុងពេលកន្លងមកនេះគណៈបកដែលមិនមានការជាប់នៅក្នុងអាសនៈលើ 50% នោះវានឹងអាចធ្វើឲ្យមានការរួមសម្បាច់គ្នាឬក៏គេហៅថាបង្កើតទៅជារដ្ឋាភិបាលក្បាល2អីជាដើមវាគឺជារឿងដ៏ស្មុគស្មាញមួយនៅក្នុងប្រព័ន្ធគ្រប់គ្រងរបស់ប្រទេសបារាំងឥឡូវនេះយើងមកតាមដានអំពីការសិក្សាមួយដែលបានលើកឡើងថាអ្នកបោះឆ្នោតនៅក្នុងប្រទេសបារាំងនេះគឺត្រូវបានធ្វើការសម្រេចចិត្តនៅចុងក្រោយនៅក្នុងថ្ងៃទី7ខែកក្កដាខាងមុខដ៏ខ្លីនេះហើយនៅក្នុងការបោះឆ្នោតរដ្ឋសភាមុនអាណត្តិនៅក្នុងជុំទី2ដែលអាចនឹងឲ្យបារាំងនឹងមានរដ្ឋាភិបាលស្ដាំនិយមជ្រុលដំបូងបំផុតចាប់តាំងពីធ្លាប់ស្ថិតនៅក្រោមការគ្រប់គ្រងរបស់របបណាស៊ីនៅក្នុងអំឡុងសង្គ្រាមលោកលើកទី2ឬក៏គ្មានបកណាមួយទទួលបានសម្លេងភាគច្រើនក៏ថាបាននេះគឺជាបញ្ហាមួយដែលគេនៅព្យាករណ៍នៅឡើយពាក់ព័ន្ធជាមួយនឹងលទ្ធផលនៃការបោះឆ្នោតជុំទី1កាលពីថ្ងៃទី30ឬក៏ថ្ងៃអាទិត្យកន្លងមកថ្មីៗនេះគឺបានបង្ហាញថាគណៈបក ON របស់លោកស្រី Marin Le Pen បានទទួលជ័យជំនះដោយទទួលបាននូវសម្លេងគាំទ្រ 34% នៃសិលឹកឆ្នោតសរុបហើយដែលជ័យជំនះនេះគឺជាការបរាជ័យមួយសម្រាប់លោកប្រធានាធិបតី Manuel Macron ដែលជាអ្នកអំពាវនាវឲ្យមានការរៀបចំការបោះឆ្នោតសភាមុនអាណត្តិក្រោយគណៈបករបស់លោកចាញ់ក្រោមថ្មីដៃរបស់គណៈបកស្ដាំនិយមជ្រុលហៅកាត់ថា ON នៅក្នុងការបោះឆ្នោតសភាសហភាពអឺរ៉ុបកាលពីដើមខែមិថុនាកន្លងទៅនេះបើតាមលទ្ធផលនៃការបោះឆ្នោតដដែលនេះគណៈបកស្ដាំនិយមឬក៏ NR នេះបាននាំមុខក្រុមគណៈបកឆ្វេងនិយមនិងកណ្ដាលនិយមនៅក្នុងនោះរួមមានទាំងសម្ព័ន្ធភាព
មួយចំនួនផងរបស់លោកម៉ាក្រុងដោយប្លុកនេះទទួលបាននៅសម្លេងគាំទ្រចំនួនពី20ក្តកសញ្ញា5ដល់ទៅ 23% រីឯសម្ព័ន្ធនៃគណៈបកឆ្វេងនិយមហៅកាត់ថា NSP ទទួលបានសម្លេងគាំទ្រ 29% ក៏ប៉ុន្តែក្រោយគណៈបក ON ឈ្នះនៅក្នុងជុំទី1តើនឹងមានអ្វីកើតឡើងឬក៏ការរៀបចំនីតិវិធីនៅក្នុងការបង្កើតរដ្ឋាភិបាលយ៉ាងដូចម្តេចខ្លះថាវាអាចដែរឬទេនៅក្នុងការបង្កើតនៅរដ្ឋាភិបាលក្បាល2ឬក៏គេហៅភាសាបារាំងថា Cohabitation ថាតើនៅក្នុងពេលដែលមានការកើតឡើងនៅការបោះឆ្នោតមួយដែលមិនមានអ្នកណាមួយឈ្នះដាច់ឬក៏ឈ្នះលើលុបនោះតើតើមានរដ្ឋាភិបាលក្បាល2ដែរឬទេបារាំងធ្លាប់ជួបនៅស្ថានភាពនៃរដ្ឋាភិបាលក្បាល2នេះចំនួនដល់ទៅ3លើករួចមកហើយនៅក្នុងរបបសាធារណរដ្ឋបារាំងទី5លើកទី1ពីឆ្នាំ1986ដល់ឆ្នាំ1988ហើយលើកទី2គឺឆ្នាំ1993ដល់ឆ្នាំ1995និងលើកទី3ពីឆ្នាំ1997ដល់ឆ្នាំ2002ទាំង3លើកនេះគឺប្រធានាធិបតីបានតែងតាំងនាយករដ្ឋមន្ត្រីមកពីគណៈបកនយោបាយផ្សេងដែលមានសម្លេងភាគច្រើននៅក្នុងសភាតាមពិតទៅរដ្ឋធម្មនុញ្ញបារាំងមិនបានបង្ខំឲ្យប្រធានាធិបតីតែងតាំងនាយករដ្ឋមន្ត្រីមកពីបកផ្សេងនោះទេក៏ប៉ុន្តែបើតែងតាំងមនុស្សនៅក្នុងបករបស់ខ្លួនឯងក៏សភាគង់តែនឹងច្រានចោលឬក៏ត្រូវរំលាយចោលនៅក្នុងការរៀបចំការបោះឆ្នោតឡើងវិញដែរដែលនេះមានតែធ្វើឲ្យមានវិបត្តិកាន់តែធ្ងន់ធ្ងរដោយឡែកនៅក្នុងសេណារីយ៉ូដូចដែលបានរៀបរាប់នេះប្រធានាធិបតីនឹងបន្តកាន់តំណែងនៅក្នុងនាមជាអគ្គមេវិជាការកងទ័ពដឹកនាំគោលនយោបាយការបរទេសតែប្រធានាធិបតីនឹងត្រូវបាត់បង់អំណាចនៅក្នុងការរៀបចំចាត់ចែងនៅគោលនយោបាយនៅក្នុងស្រុកឋានភាពបែបនេះបានកើតឡើងចុងក្រោយគេនៅក្នុងឆ្នាំ1997នៅពេលអតីតប្រធានាធិបតីបារាំងលោកសាក់សិរៈរំលាយសភារៀបចំការបោះឆ្នោតមុនអាណត្តិដោយសង្ឃឹមថានឹងទទួលបានសម្លេងភាគច្រើនប៉ុន្តែចុងក្រោយលោកបែរជាបរាជ័យក្រោមថ្មីដៃក្រុមចម្រុះដឹកនាំទៅដោយគណៈបកសង្គមនិយមនៅពេលនោះលោកសាក់សិរៈត្រូវបង្ខំចិត្តតែងតាំងលោកលីយ៉ូណែលជូហ្វប៉ាំងមកពីគណៈបកសង្គមនិយមជានាយករដ្ឋមន្ត្រីទៅវិញនួចោតសួរថាតើនរណានឹងដឹកនាំនៅគោលនយោបាយការពារជាតិនិងការបរទេសនៅក្នុងអំឡុងស្ថានភាពដែលមានការកាន់កាប់នៅក្បាលម៉ាស៊ីនរដ្ឋាភិបាល2ដែលកាលពីមុនគោលនយោបាយការពារជាតិនិងការបរទេសនេះត្រូវបានសន្មតថាដឹកនាំដោយប្រធានាធិបតីជាធម្មតាអាចធ្វើការសម្រុះសម្រួលជាមួយនឹងនាយករដ្ឋមន្ត្រីដើម្បីអាចឲ្យបារាំងបញ្ចេញសម្លេងតែមួយនៅលើឆាកអន្តរជាតិក៏ប៉ុន្តែសប្តាហ៍នេះទស្សនៈលើវិស័យសំខាន់ទាំងពីរនេះរបស់គណៈបកស្ដាំនិយមជ្រុលនិងក្រុមចម្រុះឆ្វេងនិយមគឺមានលក្ខណៈខុសគ្នាស្រឡះអំពីយុទ្ធសាស្ត្ររបស់លោកម៉ាក្រុងហើយដែលនេះអាចនឹងបង្កជាភាពតានតឹងអំឡុងពេលដែលមានការបង្កើតរដ្ឋាភិបាលក្បាល2ណាមួយនោះហើយប្រវត្តិសាស្ត្រនយោបាយលោកយ៉ងការីកបាននិយាយថាឯកទៅលើរដ្ឋធម្មនុញ្ញបារាំង
គណៈដែលប្រធានាធិបតីគឺជាប្រមុខយោធានាយករដ្ឋមន្ត្រីទៅវិញទេដែលជាអ្នកបញ្ជាទៅលើកងកម្លាំងប្រដាប់អាវុធហើយបើនិយាយពីវិស័យការទូតវិញដែនអំណាចរបស់ប្រធានាធិបតីក៏មានកម្រិតផងដែរមេដឹកនាំគណៈបកស្ដាំនិយមជ្រុលហៅថា RN លោកយ៉ុកឡុងបាដេឡាអាយុ28ឆ្នាំដែលអាចនឹងក្លាយទៅជានាយករដ្ឋមន្ត្រីនៅក្នុងករណីដែលគណៈបករបស់លោកឈ្នះអាសនៈភាគច្រើនបានគូសបញ្ជាក់ថាលោកផ្ទាល់មានបំណងក្លាយទៅជានាយករដ្ឋមន្ត្រីម្នាក់ក្រោមស្ថានភាពរដ្ឋាភិបាលចម្រុះដែលមានអំណាចក្បាល2ដែលគេគោរពទៅតាមរដ្ឋធម្មនុញ្ញនិងតួនាទីរបស់ប្រធានាធិបតីក៏ប៉ុន្តែនឹងមិនធ្វើការសម្រុះសម្រួលពីគោលនយោបាយដែលយើងនឹងអនុវត្តនោះទេលោកបាដេឡាក៏បានសង្កត់ធ្ងន់ដែលថាប្រសិនបើលោកក្លាយទៅជានាយករដ្ឋមន្ត្រីនោះលោកនឹងជំទាស់ទៅនឹងការបញ្ជូនកងទ័ពបារាំងទៅកាន់អ៊ុយក្រែនដែលជាគំនិតមួយដែលលោកម៉ាក្រុងមិនបានច្រានចោលនោះឡើយមិនតែប៉ុណ្ណោះមេដឹកនាំស្ដាំនិយមជ្រុលរូបនេះថែមទាំងព្រមានទៀតថាលោកនឹងបដិសេធចំពោះការបញ្ជូនអាវុធរយៈចម្ងាយឆ្ងាយឬក៏អាវុធដទៃទៀតរបស់បារាំងដែលអាចវាយប្រហារចូលទៅក្នុងទឹកដីរុស្ស៊ីទៅឲ្យទីក្រុងគៀវនៅក្នុងការចោទសួរចុះបើគ្មានបណាឈ្នះសម្លេងភាគច្រើនតើនឹងមានអ្វីកើតឡើងនៅបារាំងប្រធានាធិបតីអាចតែងតាំងនាយករដ្ឋមន្ត្រីម្នាក់ចេញអំពីក្រុមសមាជិកសភាដែលមានអាសនៈច្រើនជាងគេនៅក្នុងរដ្ឋសភាហើយករណីនេះធ្លាប់កើតឡើងចំពោះសម្ព័ន្ធគណៈបកកណ្ដាលនិយមរបស់លោកម៉ាក្រុងកាលពីឆ្នាំ2022ក៏ប៉ុន្តែគណៈបក NR នេះបានព្រមានទុកជាមុនថានឹងច្រានចោលជំរឹះបែបនេះដោយសារតែវាអាចនឹងមានន័យថារដ្ឋាភិបាលមួយរបស់បកស្ដាំនិយមជ្រុលអាចនឹងត្រូវទម្លាក់ចេញពីតំណែងតាមរយៈការបោះឆ្នោតដកសេចក្តីទុកចិត្តប្រសិនបើក្រុមគណៈបកនយោបាយផ្សេងៗប្រមូលផ្ដុំគ្នាដើម្បីបង្កើតជាការផ្ដុំកម្លាំងគ្នាឡើងនោះប្រធានាធិបតីក៏អាចជាយាមបង្កើតក្រុមចម្រុះមួយដែលមានការចូលរួមរាប់ចាប់តាំងពីអ្នកឆ្វេងនិយមរហូតដល់ស្ដាំនិយមតែជំរឿសមួយនេះត្រូវបានក្រុមអ្នកជំនាញខ្លះយល់ថានៅតែមិនអាចទៅរួចក៏ព្រោះតែទស្សនៈនយោបាយផ្ទុយគ្នានាយករដ្ឋមន្ត្រីបារាំងលោក Gabriel Attal កាលពីថ្ងៃអាទិត្យនៅថ្ងៃទី30ខែមិថុនាបានបង្ហាញនៅក្តីរំពឹងថាអាចនឹងស្វែងរកសម្លេងគាំទ្រគ្រប់គ្រាន់ពីសមាជិករដ្ឋសភាកណ្ដាលនិយមដើម្បីបង្កើតរដ្ឋាភិបាលមួយដែលមានការចូលរួមផងដែរពីក្រុមអ្នកឆ្វេងនិងអ្នកស្ដាំដែលមិនជ្រុលនិយមគួរបញ្ជាក់ថាបើតាមលោក Jean-Garic នៅក្នុងករណីកិច្ចចរចានយោបាយត្រូវចំណាយពេលយូរពេកនឹងមិនអាចធ្វើឲ្យទាន់នៅមុនព្រឹត្តិការណ៍អូឡាំពិកនៅក្នុងទីក្រុងប៉ារីសដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី26ខែកក្កដាដល់ថ្ងៃទី11ខែសីហានោះទេវានឹងមានស្ថានភាពអន្តរកាលដែលអាចអនុញ្ញាតឲ្យរដ្ឋាភិបាលកណ្ដាលនិយមរបស់លោកម៉ាក្រុងបន្តដឹកនាំប្រទេសសិនរហូតទាល់តែមានការសម្រេចចិត្តជាថ្មីលោកម៉ាក្រុងមានអាណត្តិប្រធានាធិបតីរហូតដល់ឆ្នាំ2027នឹងធ្លាប់និយាយថាលោកនឹងមិនលាលែងចេញពីតំណែងមុនចប់អាណត្តិនោះទេ
ណាមួយទាំងរដ្ឋសភានិងរដ្ឋាភិបាលក៏គ្មានសិទ្ធិបង្ខំឲ្យលោកធ្វើបែបនេះនោះដែរតែទោះជាបែបនេះក្តីលទ្ធភាពដែលលោកម៉ាក្រុងលាលែងចេញពីតំណែងក៏មិនអាចត្រូវបានច្រានចោលទាំងស្រុងនោះដែរប្រសិនបើអ្វីៗជាប់គាំងគ្មានច្រកចេញគណៈដែលរដ្ឋធម្មនុញ្ញបារាំងបានកំណត់ថាប្រធានាធិបតីមិនអាចរំលាយសភាដើម្បីរៀបចំការបោះឆ្នោតមុនអាណត្តិជាថ្មីទៀតនោះទេពោលគឺត្រូវរងចាំមួយឆ្នាំសិនដូច្នេះការរៀបចំការបោះឆ្នោតភ្លាមៗណាមួយមិនមែនជាជំរើសនោះទេនេះគឺចេញកាលាមកគឺស្មុគស្មាញនៅប្រទេសបារាំងនេះស្មុគស្មាញគឺនៅត្រង់ថាលោកម៉ាក្រុងគាត់ទំនងជាមើលឃើញថាសន្ទុះរបស់គាត់ខ្លាំងឬក៏វាមានបញ្ហាយ៉ាងម៉េចបានជាគាត់រំលាយសភានៅមុនអាណត្តិហើយក៏ធ្វើការបោះឆ្នោតឡើងវិញហើយគាត់ទំនងជាគិតថានឹងអាចមានប្រជាប្រិយភាពក៏ប៉ុន្តែផ្ទុយទៅវិញគឺសម្លេងឆ្នោតរបស់គាត់នេះគឺធ្លាក់ក្នុងកម្រិតមួយក្រោមគេឆ្ងាយដែលដាច់ចេញពីគណៈបកស្ដាំនិយមជ្រុលដែលហៅថា RN ដែលមានការឈ្នះនាំមុខនៅក្នុងជុំទី1ហើយជុំទី2ហ្នឹងក៏មិនប្រកាសថាលោកម៉ាក្រុងនេះគណៈបកគាត់នឹងអាចឡើងនោះដែរពីព្រោះថាចិត្តមនុស្សមិនមែនងាយដូរភ្លាមៗក្នុងរយៈពេលដ៏ខ្លីបែបនេះបាននោះទេអញ្ចឹងហើយបញ្ហានៅចំពោះមុខនេះគឺការបង្កើតនៅរដ្ឋាភិបាលមួយហើយរដ្ឋាភិបាលនេះគឺបើសិនជាសម្លេងឆ្នោតមិនជាគ្រប់គ្រាន់នោះទេគឺថាធ្វើឲ្យគណៈបកទាំងស្ដាំនិយមទាំងឆ្វេងនិយមនេះគឺត្រូវតែបង្កើតនៅគណៈបកចម្រុះមួយឡើងប៉ុន្តែគណៈបកចម្រុះនេះគឺមិនមែននៅលើប្រធានាធិបតីជាអ្នកចាត់ចែងទាំងស្រុងថាត្រូវដាក់មួយអេគីបរបស់ខ្លួនបាននោះទេអញ្ចឹងទីនៅក្នុងតំណែងរបស់ប្រធានាធិបតីណាមួយដែលកាន់ជាប្រធានាធិបតីគឺបកមួយប៉ុន្តែនាយករដ្ឋមន្ត្រីគឺត្រូវតែចេញពីបកមួយដូច្នេះហើយវាហាក់ដូចជាប្រទឹងប្រទះគ្នានៅក្នុងអំណាចរបស់ប្រធានាធិបតីគឺកាលពីអាណត្តិមុនដែលធ្លាប់ធ្វើឲ្យគេហៅថារដ្ឋាភិបាលក្បាល2ឬក៏រដ្ឋាភិបាលដែលកើតចេញពីបក2ដែលកាន់អំណាចម្នាក់មួយម្នាក់កាន់ខាងប្រធានាធិបតីម្នាក់កាន់ខាងនាយករដ្ឋមន្ត្រីនេះគឺការចាត់ចែងវាមានការប្រទឹងប្រទះគ្នាដូចជាមនុស្សភ្លោះដែលមានខ្លួនជាប់គ្នាដូច្នេះហើយរាល់កិច្ចការជាច្រើនគឺអាចនឹងមានបញ្ហាចម្រូងចម្រាសនៅក្នុងការដែលធ្វើរដ្ឋាភិបាលក្បាល2កាលពីជំនាន់មុននោះគឺប្រធានាធិបតីកាន់តែពីបញ្ជាការកងទ័ពហើយនឹងកាន់ផ្នែកការទូតដែលជាខាងផ្នែកក្រសួងការបរទេសដែលឡាយខាងនាយករដ្ឋមន្ត្រីនេះគឺកាន់រដ្ឋអំណាចនៅក្នុងស្រុកប៉ុន្តែមិនដឹងថាតើការរៀបរយរបៀបនេះនឹងអាចមានការផ្លាស់ប្ដូរឬក៏យ៉ាងណាពីព្រោះថាបើសិនជាកាន់ប្រធានាធិបតីកាន់អគ្គមេបញ្ជាការកងទ័ពឬក៏វិស័យយោធានឹងសួរថានាយករដ្ឋមន្ត្រីនឹងមានសិទ្ធិនៅក្នុងការធ្វើជាអគ្គមេបញ្ជាការកងទ័ពឬក៏យ៉ាងម៉េចបើសិនជាប្រធានាធិបតីបញ្ជាទៅកងទ័ពហើយក៏ត្រូវឆ្លងនៅអំណាចនៃអគ្គបញ្ជាការកងទ័ពដែលនាយករដ្ឋមន្ត្រីមកពីបាក់ផ្សេងកាន់តើតើអាចបញ្ជាបានឬក៏អត់នេះគឺជាបញ្ហាមួយដែលកំពុងតែមានថ្មក្តៅមួយនៅអង្គុយចាំពីមុខនៅក្នុងប្រទេសបារាំងនេះហើយគឺដូចអ្វីដែលខាងអ្នកតាមដានព័ត៌មានបានដឹងហើយថានយោបាយរបស់លោកម៉ាក្រុងហើយនិងនយោបាយ
របស់បកថ្មីឈ្មោះ NR នេះគឺឬក៏ RN នេះគឺមានលក្ខណៈផ្ទុយគ្នាទាំងស្រុងតែម្ដងទៅលើផ្នែកកងទ័ពដែលក្នុងនោះគឺលោកម៉ាក្រុងគាត់បានមានគោលការណ៍ថានឹងបញ្ជូនកងទ័ពឬក៏អ្វីៗដើម្បីជួយទៅដល់ប្រទេសអ៊ុយក្រែនប៉ុន្តែសម្រាប់អ្នកថ្មីនេះគឺมันអាចឲ្យធ្វើបែបនេះបានទេគឺថានាំឲ្យប្រទេសបារាំងនឹងធ្លាក់ចូលទៅក្នុងអន្ទាក់នៃសង្គ្រាមជាមួយនឹងប្រទេសរុស្ស៊ីឬក៏សង្គ្រាមពិភពលោកដូច្នេះជាអ្វីមួយដែលកំពុងតែមានការប្រទឹងប្រទះគ្នាហើយពាក់ព័ន្ធជាមួយនឹងបញ្ហាផ្សេងផ្សេងទៀតមានរឿងចម្រូងចម្រាសដែលត្រូវនិយាយហើយបញ្ហានេះដែលហៅថាជាវិបត្តិមួយដែលលោកម៉ាក្រុងហៅថានឹងអាចមានសង្គ្រាមមិនដឹងថាតើសង្គ្រាមនឹងធ្វើយ៉ាងម៉េចបើសិនជាកងទ័ពមួយកាន់គ្នាពីរនាក់ហើយមកពិបាកផ្សេងគ្នាបែបនេះឬក៏គេនៅតែបន្តយកនយោបាយចាស់ដោយឲ្យប្រធានាធិបតីនឹងកាន់កងទ័ពដដែលហើយបើសិនជាកាន់កងទ័ពមែនបើសិនជាមានការសម្រេចអនុម័តណាមួយរបស់ប្រធានាធិបតីឧបមាថាម៉ាក្រុងគាត់កាន់ប្រធានាធិបតីប៉លោកប៉ាដេឡាគាត់កាន់នាយករដ្ឋមន្ត្រីដែលមកពីប៉អអិននោះការសម្រេចយ៉ាងណាក៏ដោយក៏វាមានការប្រទឹងប្រទះគ្នានៅក្នុងសភាដោយសារតែសភាភាគច្រើននៅក្នុងគណៈបកស្ដាំនិយមនោះគឺមិនអនុម័តទៅតាមប្រធានាធិបតីនោះទេនេះគឺជារឿងមួយដែលស្មុគស្មាញបំផុតដែលធ្វើឲ្យប្រទេសបារាំងនឹងមិនដឹងធ្វើការដោះស្រាយបែបម៉េចហើយអាចឈរទៅក្នុងតាមប្រវត្តិសាស្ត្រនៅក្នុងអំណាច2អាណត្តិ3អាណត្តិនៅក្នុងជំនាន់មុនមុននោះគឺមានតែធ្វើការអត់ទ្រាំនៅក្នុងស្ថានភាពបែបអ្វីដែលគេហៅថាគ្រប់គ្រងបែបរដ្ឋាភិបាលក្បាល2នេះគឺមានការប្រទឹងប្រទះគ្នារហូតដល់ចប់អាណត្តិទើបអាចនឹងបញ្ចប់បញ្ហានេះបានឬក៏យ៉ាងណានោះតើតើយើងទាំងអស់គ្នារងចាំមើលបន្តទៅទៀត